ជាទីមេត្រីតាមដានទស្សនកិច្ចជនដែលកំពុងតាមដានទស្សនា ក្រសួងបានបន្តថាតាមរយៈនៃការវិវត្តនិងការប្រែប្រួលជាបន្តបន្ទាប់នៃស្ថានភាពអាកាសធាតុបង្ហាញឲ្យឃើញថាកម្ពុជាបាននិងកំពុងទទួលរងនូវឥទ្ធិពលពីជ្រលងសម្ពាធទាបរួមជាមួយនឹងខ្យល់មូសុងនិរដីខ្សោយដោយព្យុះចំនួន 2 បាននិងកំពុងកើតមាននៅក្នុងនោះព្យុះទី 5 ឈ្មោះហៅថាយ៉ាមីបច្ចុប្បន្នស្ថិតនៅក្បែរអូពីទ្វីបកូរ៉េនិងបន្តដំណើរទៅភាគខាងជើង ឯនៅក្នុងសមុទ្រចិនទន្ទឹមនឹងកោះតៃវ៉ាន់ព្យុះទី 6 ឈ្មោះហៅថាមេខាឡាបាននឹងកំពុងបន្តដំណើរទៅកាន់ខេត្តណានជីងប្រទេសចិនដោយស្ថានភាពបែបនេះធ្វើឲ្យទី 1បណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលមានសីតុណ្ហភាពអប្បបរមាមានកម្រិតពី 25 ទៅ 26 អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី 9 ចាប់ពីថ្ងៃទី 12ដល់ថ្ងៃទី 13ខែសីហាបណ្ដាខេត្តនានាអាចនឹងមានភ្លៀងពីខ្សោយទៅមធ្យមបន្ទាប់ពីនោះភ្លៀងនឹងកើនឡើងទាំងបរិមាណទាំងភាពខ្សោយភ្លៀងនៅក្នុងកម្រិតមធ្យមទៅបង្គួរបណ្ដាខេត្តនៅវាលទំនាបកណ្ដាលភាគពាយ័ព្យនិងបណ្ដាខេត្តដែលមានព្រំប្រទល់ជាប់នឹងវៀតណាមអាចនឹងមានភ្លៀងច្រើនទី 2 បណ្ដាខេត្តនៅតំបន់ជួរភ្នំដងរែកនិងកំពង់រៀបអេសានអាចនឹងមានសីតុណ្ហភាពអប្បបរមាមានកម្រិតពី 23 ទៅ 25 អង្សេនិងសីតុណ្ហភាពអតិបរមាមានពី 22 ទៅ 25 អង្សាសេនិងអាចមានភ្លៀងធ្លាក់រាយប៉ាយនៅក្នុងកម្រិតពី 0 ទៅច្រើនទី 3 បណ្ដាខេត្តនៅតំបន់មាត់សមុទ្រមានសីតុណ្ហភាពអប្បបរមាមានពី 23 ទៅ 30អង្សាសេ នឹងអាចមានភ្លៀងរីប៉ាយនៅក្នុងកម្រិតពីខ្សោយទៅបង្គួរក្រសួងសូមអំពាវនាវឲ្យប្រជាពលរដ្ឋប្រុងប្រយ័ត្នចំពោះបាតុភូតផ្គររន្ទះដែលអាចនៅបន្តកើតមានជាពិសេសនៅតំបន់វាលទំនាបកណ្ដាលផងដែរខ្ញុំបាទសូមបញ្ចប់ព័ត៌មានអូតូនិយមដោយខ្លីប៉ុណ្ណេះបើមានចំណុចលឿនលុះខ្វះខាតឬក៏ប្រាប់ពាក្យសម្ដីមិនសមរម្យត្រង់ប្រការណាមួយសូមប្រិយមិត្តទស្សនិកជនមេត្តាខន្តីអភ័យទោសដល់រូបខ្ញុំបាទសូមអរគុណនិងសូមជ